Song song cũng sao vậy thay vào mộtการการศึกษาใน Python programming language อันในขนมเวนี้แบบพิมพ์จังอยู่ปี min thread อันใน scan thread อันก็จบแบบป้อนอยู่บนหนึ่งเปเปอร์เลยอย่างจังในขนมเวจ้าแบบก็ยื่นบานเพื่อการประกาศใน async function เอา which is ยื่นบาน execute แบบ run ใน which is async function แบบยื่น successful แบบก็ได้ไป run มันจ้ะก่อนท้ายของท่าพิมพ์จังเพื่อการประกาศในเปเปอร์เลยเอาอย่างนั้นโอเคเอาไปอย่าง delay มันติดตัวเอาไปทำการ loop ใน iteration ใน for loop นี่อย่างเช่นก็ตามธรรมดาเบอร์สันยังใหญ่ของปี second thread ได้ในขนม synchronous นี่คือยังตัวอย่างใหญ่ได้คือยังตัว per time ธรรมดายังตัวอย่างใหญ่ได้ which is going to be import time เลย but เอาไปต่อปี print อะไรนี่คือยังตัวอย่างใหญ่ได้ time dot sleep เลยเอายังได้ที่ zone จุด pm เนี่ยจุดบ้านนี้บริษัทยัง press play แล้ววิ่งฝึกการตักแบบอย่าไป delay ได้ยังเยอะได้ zone จุด pm นี่ which is กลางวินตีขมายยังเอาวิ่งตักจอมันเจ้แบบมาดองมวยก็มันใต้บางคนต่อในแต่แจมเนี่ยถามเลยยังปลาในบักคือ second thread async เนี่ยยังปงปลา which is async function ในมันประกาศนี้คือ which is min thread บ้างคือยังไงเยอะบ่ยังเยอะปิด thread พวกเราวิmin ในทำ which is min thread ไอ้ถามในยังปลาในการโคไม่คือ second thread อันจังในเป้ได้ยังปลาใน min thread จะมวยใน second thread คือ we work with C เนี่ยบางคนเนี่ยว่า with C เนี่ยเอาไว้ได้ยังตรายเฟื่อว่าคือยังตรายแต่ยังเถอะแต่ก็ใน which is time ได้จะ min thread របស់ async ยังมาเพอจำนวน time dot sleep นั่นยังมาดังแต่บางคนโยนมาไว้ยังบางใหญ่ปัญหายังมันคอมบางประโยชน์มาทั่วไม่โยนasync def or something like นี่บ่ which is first หรือก็ยังไงยี่ตา which is min thread บ่ which is min thread ไอ้ time แต่ยังดักปง which ได้ในโครงการที่ยัง loop ได้เพิ่ม iteration time ก็อะไรนี่วิตรด้วยกันเนี่ยก็มันได้วิจีไปยังยังปี thread pool แบบวิจี second thread อย่างเช่นการนะ function របស់យើងជា min thread ហើយ time របស់យើងជា second thread สู้ไปស៊ីគ្នាបាទទី1ទី2ស៊ីគ្នាវាអត់ស៊ីទេពីព្រោះថានៅខាងលើវាជា min thread ហើយខាងក្រោមវាជា second thread អញ្ចឹងវាអត់ស៊ីគ្នាកន្លែងហ្នឹងក៏ប៉ុន្តែវា work ដូចគ្នាប៉ុន្តែវាអាចថាពេលខ្លះវា crash បើនៅ app របស់យើងឬក៏អាចថា freeze នៅ app របស់យើងអញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺយើងអត់ប្រើនៅពេលវេលាហ្នឹងទេយើងអត់ប្រើនៅ time ដែល which is second thread ហ្នឹងទេយើងត្រូវតែកោះនៅ which is min thread ដែលជា time ដែលយើងកោះពី async យកមកប្រើអញ្ចឹងយើងអត់ប្រើ time ទេប៉ុន្តែយើងប្រើនៅ time ដែលជា min thread របស់ async នេះអញ្ចឹងនៅពេលដែលអញ្ចឹងកន្លែងនេះអ្វីដែលយើងត្រូវធ្វើគឺយើងលុបនៅ which is time កន្លែងចោលយើងលុបនៅ time កន្លែងចោលในการขอมเราไปยังประกาศใน time เลยจะ min thread របស់ async នេះគឺយើងនិយាយថា which is going to be await async io dot sleep ឲ្យនិយាយដូចគ្នា which is fine អត់មាន import time នេះផងទេប៉ុន្តែកន្លែងនិយាយថា await async io dot sleep ជា 0.5 second ដូចគ្នាអញ្ចឹងកន្លែងនេះបាទគឺមានន័យថាអូខេនៅក្នុងពេលដែលវា loop ช่วงនេះគឺវានឹងធ្វើការ delay បាទរយៈពេល 0.5 second វាអត់ដល់មួយនាទីខ្មែរអញ្ចឹងទេដូច sleep ដែរដូច time sleep ដែរក៏ប៉ុន្តែ awake កន្លែងនេះគឺមានន័យថា which is min thread វាស្មើនឹង which is async ដែលជា function នេះបាទអញ្ចឹង async function កន្លែងនេះគឺ which is min thread ហើយនៅខាងក្រោមនេះគឺ which is min thread ដូចគ្នាអញ្ចឹងសួរថា min thread ហើយ min thread គឺវាដូចគ្នាបាទវាដូចគ្នាវាស៊ីគ្នាអញ្ចឹងដោយសារតែវាជា min thread ដូចគ្នាគឺវាស៊ីគ្នាបាទវាស៊ីគ្នាវា run មួយគ្នា process គឺវាដំណើរការល្អឲ្យ smooth មែនតើឲ្យយើងឥឡូវសិនខ្ញុំ execute បាទ press play ឥឡូវគឺតែល្អមែនតើគឺតែ smooth ជាងមុនទៀតបាទគឺតែល្អមែនតើគឺថា perfect ហើយពេលខ្លះខ្ញុំនិយាយថា min thread ហើយ second thread third thread នេះ fourth thread នេះខ្ញុំអាចគិតថាប្រហែលជា
បងប្អូនអរគ្នាប្រហែលជាអត់ទាន់យល់ថាពណ៌នឹងជាស្អីក៏ប៉ុន្តែគាត់ថាខ្ញុំបរៀនសិនលក្ខណៈមួយខ្ញុំបរៀនសិនប៉ុន្តែទៅមុខទៅនៅពេលដែលខ្ញុំធ្វើវីដេអូបន្តទៀតខ្ញុំនឹងបញ្យល់ថាអូខេវាមានអានឹងវាមាន min thread second thread ហើយនឹង which is thread pool ដែលយើងត្រូវសិក្សាពីព្រោះពណ៌ហ្នឹងគឺវាសំខាន់ណាស់បងប្អូនអរគ្នាវាជាប់ពាក់ព័ន្ធជាមួយនឹង app របស់យើងធ្វើយ៉ាងម៉េចបាទឲ្យ process របស់យើងដំណើរការល្អអត់ freeze អត់គាំងឲ្យក៏វាជាប់ពាក់ព័ន្ធជាមួយ client នៃ server វារួមទៅទាំងអស់អត់អញ្ចឹងឯសារដែលបងប្អូនបានយល់បាននៅ which is min thread second thread លក្ខណៈមួយយើងប្រកាន់នៅ time ដោយប្រើនៅ async នេះហើយយើងបន្តទៀតបានក្នុងវគ្គក្រោយ